ទិដ្ឋភាពទីក្រុងស៊ីដនីពីអូតែផ្កាយ5សួស្តីបងប្អូននេះជារូបភាពដែលខ្ញុំថតអំឡុងពេលដែលខ្ញុំធ្វើការក្នុងអូតែផ្កាយ5មួយនៃទីក្រុងស៊ីដនីអូតែនេះគឺនៅជាប់គេមែនតើទៅអូប្រហោះហើយនឹងហាវប្រេកគឺដើរចេញពីកន្លែងអូតែទៅដើរប្រហែលជា2-3នាទីដល់ហើយអញ្ចឹង บ้านที่ខ្ញុំមានឱកាសឬក៏ខ្ញុំអាចថតទិដ្ឋភាពទីក្រុងបានច្រើនអញ្ចឹងឯងសារខ្ញុំធ្វើការនៅក្បែរខ្ញុំមែនតើដោយបងប្អូនឃើញនៅក្នុងរូបភាពទាំងអស់ហ្នឹងអញ្ចឹងគឺនេះខ្ញុំថតពីជាន់ទី3ជាន់32ជាន់ដែលយើងឡើងទៅលើខាងហ្នឹងគឺយើងអាចថតបានវីយូនៃទីក្រុងស៊ីដនីទៅពុះពេញ ពេញទាំងអស់ហ្មងណាហើយជាពិសេសដែលបើយើងទៅរកកន្លែងណាដែលថតມັນថាកន្លែងខ្ញុំធ្វើការឬកន្លែងផ្សេងដែលឲ្យកន្លែងណាថតទៅមើលទីក្រុងស៊ីដនីបានជាប់អូប្រាហោជាប់ហាបប្រេកទាំងអស់ហ្នឹងគឺតែងតើនៅស៊ីដនីគឺតំបន់អស់ហ្នឹងគឺពាក្យច្រើនគឺ the ហ្មងអត់ទៅកន្លែងណាដែលយើងឈើមើលទៅឬក៏ជើងឈើអាចថតបានអាគារ building ណាដែលយើងអាចថតបានគឺភាគច្រើនគឺពិសេសមែនតើខ្ញុំសំណាងដែរដែលខ្ញុំធ្វើការនៅអូតែហ្នឹងគឺខ្ញុំមានឱកាសបានថតអញ្ចឹងបងប្អូនពីព្រោះអីកន្លែងនៅទីក្រុងស៊ីដនីនេះពេលខ្លះយើងចង់ទៅកន្លែងស្អាតយើងចង់ថតរូបភាពទាំងអស់ហ្នឹងពេលខ្លះយើងត្រូវច្នៃលុយគួសមដែរ มันងាយនឹងរបៀបថាយើងចង់បានទេសភាពស្អាតអីវាហ្វ្រីអញ្ចឹងវាពិបាកដែរពេលខ្លះហ៎ហើយដូចបងប្អូនឃើញអញ្ចឹងនឹងខ្ញុំពេលថតទៅគឺខ្ញុំចូលចិត្តអាកប៉ាល់ធំនេះមែនតើដោយសារកប៉ាល់ហ្នឹងពេលគេចុះចតនៅនឹងអញ្ចឹងណាអញ្ចឹងពេលដែលខ្ញុំថតនៅនឹងគឺសំណាងមែនតើបានរូបភាពទាំងអស់នេះពេលដែលខ្ញុំទៅគេនៅអូតែ ដោយសារខ្ញុំពេញមុំធ្វើការហ្នឹងគឺខ្ញុំប្រឡងកន្លែងការងារហ្នឹងគេមានកម្មវិធីប្រឡងមួយដែលខ្ញុំបានឆ្នះរំបងហ្នឹងអញ្ចឹងទៅខ្ញុំអាចគេនៅក្នុងអូតែមួយថ្ងៃបានអញ្ចឹងណាមួយយប់សូរីហើយអូតែនេះរូបភាពនេះខ្ញុំគេនៅដូចជាន់ជា26 ប្រាំជាន់ដែលរូបភាពនេះពេលប្រាំមួយព្រឹកពេលថ្ងៃរះហើយបងប្អូនគឺស្អាតមែនតែន ហើយពេលយើងគេហ្នឹងគឺអាគឺ Eastern Suburb អញ្ចឹងខ្ញុំអាចមើលទិដ្ឋភាពនៅខាងស្អាតហើយនេះរូបភាពដែលខ្ញុំចង់បង្ហាញបងប្អូនខ្លះៗដែរពេលដែលបងប្អូនទៅដើរលេងនៅក៏ចំណាយពេលនៅទីក្រុងស៊ីដនីបើបងប្អូនចំណាយពេលដែលចាំកន្លែងឬក៏ស្អាតឬក៏គេនៅអូតែមួយស្អាតអញ្ចឹងគឺបងប្អូនងាយនឹងអាចថតរូបភាពស្អាតស្អាតនៃពីពិធីបុណ្យឬក៏ពិធីអីផ្សេងៗឬក៏ រូបភាពពេលស្អាតស្អាតមិនថាពេលថ្ងៃពេលយប់ពេលល្ងាចថ្ងៃរះឬថ្ងៃលិចអីអញ្ចឹងគឺងាយមែនតើបងប្អូនហើយអញ្ចឹងហើយបានជាមានភាពទាក់ទាញច្រើននៃទីក្រុងស៊ីដនីដូចខ្ញុំបង្ហាញបងប្អូនទាំងអស់ហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះជួយគ្នានៅវីដេអូក្រោយអរគុណច្រើនបងប្អូនដែលតែងចំណាយ